ត្រូវបានរកឃើញបន្ទាប់ពីមានរឿងចម្លែកចម្លែកជាច្រើនតើអ្នកចង់ដឹងរឿងពិតតាក់ទងមនុស្សបុរាណដែរឬទេដែលមានរយៈពេលជាង5000ឆ្នាំមុនហើយចង់ដឹងពីជីវិតរបស់មនុស្សនេះសម័យនោះទេក្នុងឆ្នាំ1906អ្នកប្រមាញ់តាមប្រទេសយេម៉ែនបានប្រទះឃើញសពមួយស្ថិតក្នុងផ្ទាំងទឹកកកនៃជួរភ្នំអេតសាថែនអាល់ហ្វ័រនៅលើព្រំដែនរវាងប្រទេសអ៊ីតាលីនិងអូទ្រីសដែលសាកសពនេះត្រូវបានរក្សាទុកយ៉ាងល្អតាមធម្មជាតិ ដោយកំរាលព្រិលហើយនឹងអាកាសធាតុដ៏សែនត្រជាក់អ្នកវិទ្យាសាស្ត្របានសន្និដ្ឋានថាសពនេះបានស្លាប់ប្រមាណជាង5300ឆ្នាំមុនគ្រិស្តសករាជមកម្លេះហើយពេលស្លាប់សពនេះមានអាយុប្រហែល 45 ឆ្នាំសាកសពមានប្រយោជន៍ច្រើនណាស់ក្នុងការសិក្សាពីមនុស្សនាយុគសម័យនៃជនជាតិអឺរ៉ុបសម្រាប់មនុស្សនាសម័យថ្មីតែក៏មានរឿងគួរឲ្យប្លែកចិត្តដែលបុគ្គលដែលពាក់ព័ន្ធនឹងសាកសពនេះសុទ្ធតែបានបាត់បង់ជីវិត តាមគ្នាម្ដងមួយម្ដងមួយដែលនិយាយបានថាត្រូវបានរសារមរណៈយ៉ាងម៉េចគឺយ៉ាងហ្នឹងមនុស្សដំបូងជាអ្នកវិទ្យាសាស្ត្រដែលមានឈ្មោះល្បីគឺលោក Rainer Hahn គាត់បានបាត់បង់ជីវិតដោយឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ខណៈពេលដែលគាត់ធ្វើដំណើរទៅប្រជុំទាក់ទងនឹងរឿងសាកសពនេះហើយម្នាក់ទៀតគឺលោក Helmut Simon ជាអ្នកស្រាវជ្រាវអំពីសពនេះបន្ទាប់មកទៀតក្នុងខែតុលាឆ្នាំ 2004 អ្នកប្រមាញ់តាមភ្នំបានឃើញសាកសពនោះបានស្លាប់ផ្កាប់មុខដែលមានសភាពដូចសពនោះអញ្ចឹង សាកសពមួយនេះត្រូវបានគេប៉ាន់ស្មានថាជាអ្នកបោះបាញ់សត្វនិងស្លៀករោមសត្វវែងៗហើយពាក់ស្បែកជើងដែលត្បាញចេញពីដើមកក់និងពត់ជំនាញទៅដោះស្បែកសត្វសាកសពនេះមានយូធនូនិងកាន់ព្រួញផងដែរក្រៅពីនេះពេលវះសាកសពមើលគេឃើញថាបរិមាណក្រពះរបស់សពមានសភាពស្នាក់ស្នាមអាហារដែលនៅសេសសល់ពីការបរិភោគអាហារមុនស្លាប់ដោយឃើញច្បាស់ថាសាកសពនេះបានបរិភោគពពែភ្នំសាច់រមាំងនិងសណ្ដែកដី សំណួរដែលអ្នកវិទ្យាសាស្ត្រព្យាយាមចង់បានចម្លើយនោះគឺហេតុអ្វីបានជាសាកសពនេះត្រូវគេបញ្ចុះសពយ៉ាងប្រណិតនៅឆ្នាំ2001អ្នកវិទ្យាសាស្ត្ររកឃើញក្បាលព្រួញបានជាប់ក្នុងស្មារបស់សពហើយមានស្លាកស្នាមនៅដៃស្ដាំនិងកដៃដែលអាចសន្និដ្ឋានបានថាអាចបាត់បង់ជីវិតក្រោយពេលប្រយុទ្ធគ្នាតែនៅមានអ្នកវិទ្យាសាស្ត្រច្រើនអ្នកទៀតនៅតែមិនជឿរហូតមកដល់ពេលបច្ចុប្បន្ននេះ